ជម្រាបសួរសូមស្វាគមន៍មកកាន់ Pay Costco ថ្ងៃនេះយើងមាន2ម៉ដែលសម្រាប់ធ្វើការ promotion ជូនបងប្អូនតែម្ដងអញ្ចឹងសម្រាប់បងប្អូនដែលគាត់មានតម្រូវការទៅលើប្រភេទ laptop បងប្អូនអាចជាវជាមួយនឹង2ម៉ដែលនឹងបានផងដែរពីហាង Costco ដែលយើងនឹងរៀបចំ promotion ជូនបងជាពិសេសតែម្ដងអញ្ចឹងសម្រាប់ជម្រើសទី1ខ្ញុំសូមធ្វើការណែនាំជាមួយនឹងប្រភេទចា Lenovo Thinkpad ចាប្រភេទ T470s សម្រាប់ T470s នេះប្រភេទអេក្រង់ជាប្រភេទអេក្រង់14អ៊ីងពេញតែម្ដងហើយសម្រាប់អេក្រង់របស់វាគឺយើងអាចធ្វើការចាស់ touch screen បានផងដែរអញ្ចឹងសម្រាប់បងបងដែលគាត់ឆ្លាញ់ប្រភេទ14អ៊ីងជា brand Lenovo បងបងអាចធ្វើការជ្រើសរើសជាមួយនឹងលេខកូនមួយនេះបានផងដែរសម្រាប់ CPU ខាងក្នុងជាប្រភេទ CPU Core i7 ចាស់ RAM 8GB ជាមួយនឹង SSD 256GB សម្រាប់តម្លៃពិសេសគឺយើងធ្វើ promotion ជូនបងប្អូនត្រឹមតែ480ដុល្លារតែប៉ុណ្ណោះអញ្ចឹងសម្រាប់បងបងដែលឆ្លាញ់ប្រភេទពណ៌ខ្មៅបងបងអាចធ្វើការជ្រើសរើសជាមួយនឹងប្រភេទ T470S នេះបានផងដែរចាសម្រាប់ជម្រើសទី2ជាប្រភេទ HP ចាអញ្ចឹងសម្រាប់ HP Elitebook 840G4 នេះគឺយើងមាន promotion ពិសេសសម្រាប់ជូនបងបងផងដែរអញ្ចឹងសម្រាប់បងបងដែលឆ្លាញ់ពណ៌ទឹកប្រាក់ចាដែលមានរាងស្អាតមែនទែនអញ្ចឹងសម្រាប់បងបងស្រីស្រីអីក៏អាចធ្វើការជ្រើសរើសបានចាសម្រាប់ CPU ខាងក្នុងក៏ជាប្រភេទ CPU Core i5 ចា RAM 8GB ជាមួយនឹង SSD 256GB តម្លៃពិសេសគឺយើងធ្វើ promotion នៅក្នុងវីដេអូនេះត្រឹមតែចា390ដុល្លារតែប៉ុណ្ណោះអញ្ចឹងសម្រាប់បងបងដែលគាត់មានតម្រូវការប្រភេទ HP ម៉ូដែលមួយនេះបងបងអាចអញ្ជើញមកដល់ទីតាំងហាងបានដែលយើងមាននៅខាងក្រោយរបងពេទ្យលោកសង្ឃចាបណ្ដោយផ្លូវលេខ105ចានៅផ្ទះលេខ293 CD ចាអរគុណច្រើនមែនទែនសម្រាប់បងបងទស្សនាវីដេអូនេះ